បងបង surprise មែនតែនតាក់ទងមួយ BYD Shark 6ឥឡូវនេះចង់ BYD Shark 6បងបងឃើញតម្លៃឯណា page ផ្លូវការផុស45ចុចចុចហើយឥឡូវនេះយើងធ្វើការទទួល blind booking ត្រឹមតែ200ដុល្លារទេបងអញ្ចឹងបងបងដែលចាប់អារម្មណ៍ជាមួយនឹង BYD Shark 6បងបងអាចធ្វើការបន្លាញរហូតទៅដល់តម្លៃចេញជាផ្លូវការបងបងមានសិទ្ធិថាយកឬក៏មិនយកបានណាបងបងហើយ Shark 6យើងមាន3ពណ៌សខ្មៅกับស្តាំងខាងក្នុងគឺពណ៌តែមួយទេគឺពណ៌ខ្មៅចង់ឃើញឡានជាក់ស្ដែងបងបងបងអាចអញ្ជើញមក BYD និង Denza Flexit នៅ60ម៉ែត្របានយើងបានដាក់តាំងបង្ហាញនៅក្រុមហ៊ុនរួចរាល់ហើយបងស្រាប់ហើយតាក់ទងមួយគោលការណ៍បន្លាញបើបងបងកក់200ហើយនៅពេលដែលយើងចេញតម្លៃជាផ្លូវការចេញ option ជាផ្លូវការអឺបងបងចេញមកឧទាហរណ៍ថាដូចជាស្ទើរចិត្តព្រោះឥឡូវតម្លៃគេដាក់ឲ្យ45ខ្វែងអញ្ចឹងវាអត់អត់លើសពី46ទេវាក្រោម46ទេខ្ញុំគិតថាបងបងអាចសឹបយកបានហើយព្រោះតម្លៃនេះកាលឆ្នាំចាស់បងបងដឹងស្រាប់ហើយ56 800ឡានហ្នឹងហ៎។